ប្រមុខរដ្ឋាភិបាលកម្ពុជាលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានបញ្ជាក់ថាបច្ចុប្បន្នកម្ពុជាមានជនពិការសរុបប្រមាណជាង9ពាន់កំពុងបម្រើការងារនៅតាមក្រសួងស្ថាប័នរដ្ឋនិងវិស័យឯកជននៅទូទាំងប្រទេស តាមរយៈសារលិខិតក្នុងឱកាសទិវាជនមានពិការភាពកម្ពុជាលើកទី24និងទិវាជនមានពិការភាពអន្តរជាតិលើកទី40នៅថ្ងៃទី3ខែធ្នូឆ្នាំ2022នេះលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបញ្ជាក់ថាបច្ចុប្បន្នកម្ពុជាមានជនពិការសរុបចំនួន9587នាក់កំពុងបំរើការងារនៅតាមស្ថាប័នរដ្ឋនិងវិស័យឯកជនទូទាំងប្រទេសសរុបទាំង328ក្រសួងស្ថាប័ននិងវិ ឯកជនជាមួយគ្នាលោកនាយករដ្ឋមន្ត្រីគូបញ្ជាក់ថាសពថ្ងៃជនមានពិការភាពត្រូវបានយកចិត្តទុកដាក់ពីគ្រប់ mechanism ជាក់ស្ដែងក្នុងឆ្នាំ2022នេះមានជនពិការចំនួន3748អ្នកដែលបានចូលបម្រើការងារនៅក្នុងក្រសួងស្ថាប័នរដ្ឋចំនួន37ស្ថាប័នក្នុងនោះស្ត្រីមានពិការភាពចំនួន862អ្នកជនពិការរៈភាពកម្រិតធ្ងន់ចំនួន2260អ្នកពលការ tăng ប្រមាណ2.01%បើធៀបទៅនឹងឆ្នាំ2021ដោយឡែកសម្រាប់វិស័យឯកជនរួមមានដូចជាធនធានមីក្រូហិរញ្ញវត្ថុសន្តាគមន៍ក្នុងរោងចក្រទូតទាំងប្រទេសសរុបចំនួន291កន្លែង មានជនពិការចូលបំរើការងារចំនួន5839នាក់យ៉ាងណាមិញប្រមុខរដ្ឋាភិបាលកម្ពុជាបានឲ្យដឹងថានាយកដ្ឋានសុខាភិបាលជនពិការនៃกระทรวงសង្គមកិច្ចអតីតយុទ្ធជននិងយុវនីតិសម្បទាបាននឹងកំពុងអនុវត្ត កម្ពុជាកំណត់អត្តសញ្ញាណពិការភាពតាមគំរូសង្គមនិងសິດជាមូលដ្ឋាននៅក្នុងប្រទេសដើម្បីផ្តល់បានសមគលពិការភាពជូនដល់ជនមានពិការភាពយកទៅប្រើប្រាស់ក៏ដូចជាបង្កលក្ខណៈងាយស្រួលដល់ជនពិការក្នុងការទទួលបានអត្ថប្រយោជន៍ពីប្រព័ន្ធគាំពីសង្គមនិងសេវាសង្គមតាមរយៈសារលិខិតដែលលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានសង្កត់ធ្ងន់ថារដ្ឋធម្មពិបាលកម្ពុជាមានចក្ខុវិស័យច្បាស់លាស់ធ្វើឲ្យជនពិការនិងក្រុម រសារមានគុណភាពជីវិតល្អនិងចូលរួមយ៉ាងសកម្មពេញលេញស្마ភាពគ្នាក្នុងសង្គមដែលមានការគោរពសិននិងសិទ្ធិដូចថ្លៃធ្នូព្រមទាំងមានការធ្វើបរិយាប័នពិការភាពក្នុងគ្រប់វិស័យនិងការអភិវឌ្ឍន៍បន្តឯមពីនេះលោកនាយរដ្ឋមន្ត្រីបានអំពីវនីវដល់អញ្ញាធិឲ្យជំរុញលើផែនការយុទ្ធសាស្ត្រជាតិស្ដីពីពិការភាពដើម្បីធានាដល់សុខុមាលភាពរបស់ជនមានពិការភាពគ្រប់គ្រប់រួមនិងអំពីវនីវដល់អញ្ញាធិរៀបចំ ក៏លក្ខណៈងីស្រួលចម្ពោះជុនភិកាទាំងការរៀបចំចំណត់យានយន្តការធ្វើចម្រ iel ការបំពែកឧបករណ៍ធ្នាក់ដៃទវាបំពុតទឹកការដាក់ស្លាកសញ្ញានានាជាដើមមិនតែប៉ុណ្ោះលោកនាយករដ្ឋមន្ត្រីក៏បានណែនាំដល់គ្រប់ក្រសួងស្ថាប័នរដ្ឋនិងឯកជនត្រូវលើកទឹកចិត្តដល់បុគ្គលិកឬមន្ត្រីជាជុនភិកានិងមិនត្រូវមានការរើសអើងឡើយ